ពន្យល់ពាក្យ វាល និង វាល តើពាក្យទាំងពីរនេះខុសគ្នាបែបណាខ្លះចូលមើលការបកស្រាយជាមួយខ្ញុំទាំងអស់គ្នា ពាក្យទីមួយនោះគឺពាក្យវាលវអៀវានិងលវាលថ្នាក់ពាក្យជានាម មានន័យថា ទីដែលស្រឡះឥតមានព្រៃឥតមានអ្វីបាំងឧទាហរណ៍វាលស្រែវាលខ្សាច់ជាដើម បន្តមកទៀតពាក្យទី2នោះគឺពាក្យវាលវស្រៈអៀនិងលអានថាវាលថ្នាក់ពាក្យជាកិរិយា មានន័យថា ចិត្តឆ្កៀលជុំវិញដើម្បីយកសាច់ខាងក្រៅ ឬខាងក្នុងដែលមូលឧទាហរណ៍វាលសាច់ដូងវាលភ្នាងនាងគជាដើម។